តើនេះគឺជាការកំណត់ព្រំដែនថ្មីឬក៏ជាការរំលោភបំពានដោយចំហរបងបេតុងរាប់ពាន់ដើមកំពុងតែដុះឡើងយ៉ាងគំហុកនៅលើដីដែលកំពុងមានវិវាទខណៈដែលកម្ពុជាប្រកាសដាច់ខាតថាមិនទទួលស្គាល់ប៉ុន្តែនៅចំពោះមុខយើងរបងបន្លាលួសរបស់ថៃបានសាងសង់ចិត្តរួចរាល់ទៅហើយតើមានអ្វីនៅពីក្រោយការប្រញាប់ប្រញាល់សង់របងបិទចិត្តយ៉ាងប្រផិតប្រភេងបែបនេះពីស្នូគ្រាប់កំភ្លើងក្នុងសមរភូមិឆ្នាំ2025មកដល់របងកម្ពស់ជិត2ម៉ែត្រនៅថ្ងៃនេះតើវាសនាដីចំការនិងដីភូមិរបស់បងប្អូនខ្មែរយើងនៅតាមព្រំដែននឹងទៅជាយ៉ាងណាបាទបងប្អូនកុំតាន់អូសរំលងទៅណាមកតាមដានការពិតទាំងអស់គ្នាបាទបងប្អូនឥឡូវនេះរូបរាងនៃរបងបេតុងដ៏រឹងមាំដែលភាគីថៃបានចាប់ផ្ដើមសាងសង់ដោយឯកតោភាគីកាលពីថ្ងៃទី2ខែមេសាឆ្នាំ2026កន្លងទៅនេះពេលនេះកំពុងតែលេចចេញជារូបរាងកាន់តែច្បាស់និងគួរឲ្យកត់សម្គាល់ខ្លាំងបំផុតតាមរយៈរូបភាពចុងក្រោយបង្អស់ដែលទទួលបានកាលពីថ្ងៃទី11ខែឧសភានេះបាទរបងបេតុងដ៏វែងអន្លាយត្រូវបានគេឃើញកំពុងសាងសង់ជិតរួចរាល់ទៅហើយនៅចន្លោះបង្គោលព្រំដែនលេខ52ទៅដល់លេខ54តំបន់សាងសង់នេះគ្របដណ្ដប់លើទឹកដីស្រុកភ្នំព្រឹកស្រុកសំពៅលូននិងភ្ជាប់ទៅដល់ស្រុកកំរៀងក្នុងខេត្តបាត់ដំបងបើតាមការចុះផ្សាយរបស់សារព័ត៌មានថៃភាគីខាងថៃនៅតែអះអាងដោយចំហដាច់ខាតថារបងនេះស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់ថៃទាំងស្រុងប៉ុន្តែបើក្រឡេកមកមើលខាងក្រសួងការបរទេសកម្ពុជាយើងវិញកាលពីថ្ងៃទី10ខែមេសាឆ្នាំ2026បានចេញមុខចាត់ទុកថាការសាងសង់របងដោយឯកតោភាគីគឺជាទង្វើផ្ទុយស្រឡះទៅនឹងកិច្ចព្រមព្រៀងកាត់បន្ថយភាពតានតឹងក៏ដូចជាការវាស់វែងរបស់គណៈកម្មាធិការព្រំដែនរួមរវាងប្រទេសទាំងពីរសូមពិនិត្យមើលលក្ខណៈបច្ចេកទេសនៃរបងនេះបន្តិចបាទបើតាមរបាយការណ៍បានបញ្ជាក់ថារបងនេះមានប្រវែងរហូតដល់1310ម៉ែត្រកម្ពស់1.70ម៉ែត្រហើយក៏បានរាយបន្លាលួសពីលើកម្ពស់20សង់ទីម៉ែត្របន្ថែមទៀតមិនត្រឹមតែប៉ុណ្ណោះគេក៏គ្រោងនឹងបំពាក់កាមេរ៉ាសុវត្ថិភាពនៅពេលសាងសង់រួចផងដែរអាជ្ញាធរក៏បានអះអាងថាបង្គោលរបងប្រហែល1000ដើមត្រូវបានដំឡើងក្នុងចន្លោះ3ម៉ែត្រពីគ្នានៅទីនោះគេឃើញមានដីជុំវិញត្រូវបានឈូសឆាយយ៉ាងស្អាតហើយភាគីថៃក៏បានអះអាងថានឹងបញ្ចប់ការសាងសង់នេះទាំងស្រុងក្នុងរយៈពេលត្រឹមតែ45ថ្ងៃទៀតប៉ុណ្ណោះខណៈដែលទាហានថៃកំពុងតែតាមដាននិងថតរូបសកម្មភាពការសាងសង់នេះជាបន្តបន្ទាប់រាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ចំហយ៉ាងច្បាស់ជាច្រើនដងហើយថាកម្ពុជាមិនទទួលស្គាល់ដាច់ខាតនៅខ្សែបន្ទាត់ព្រំដែនឬការទាមទារដែនដីណាមួយដែលធ្វើឡើងដោយឯកតោភាគីឬក៏ប្រើប្រាស់កម្លាំងយោធាឡើយសម្រាប់កម្ពុជារបងនេះមិនអាចកែប្រែខ្សែបន្ទាត់ព្រំដែនពិតប្រាកដបានឡើយមកដល់ពេលនេះរដ្ឋាភិបាលថៃនៅតែមិនទាន់ព្រមចូលតុចរចាដើម្បីពិភាក្សាក្នុងការវាស់វែងព្រំដែនឡើងវិញនៅឡើយទេបន្ទាប់ពីកម្លាំងយោធារបស់ខ្លួនបានវាយកាន់កាត់ទីតាំងសំខាន់ៗជាច្រើនរបស់កម្ពុជារួមមានតំបន់ភ្នំយុទ្ធសាស្ត្រប្រាសាទបុរាណនិងភូមិឋានរបស់ប្រជាពលរដ្ឋកាលពីក្នុងសមរភូមិប្រយុទ្ធគ្នានាខែធ្នូឆ្នាំ2025កន្លងទៅខណៈដែលគ្រឿងចក្រនិងកម្មករថៃកំពុងតែមមាញឹកបង្ហាយការងារសាងសង់របងបេតុងនិងរាយបន្លាលួសយ៉ាងប្រញាប់ប្រញាល់នោះនៅម្ខាងទៀតនៃខ្សែបន្ទាត់ព្រំដែនភាពស្ងប់ស្ងាត់ដ៏គួរឲ្យបារម្ភកំពុងតែគ្របដណ្ដប់បើក្រឡេកទៅមើលកែវភ្នែករបស់កងទ័ពកម្ពុជាដែលកំពុងឈរជើងការពារទឹកដីយ៉ាងម៉ឺងម៉ាត់បើទោះបីជាគ្មានការបាញ់តបតដោយអាវុធក៏ដោយប៉ុន្តែការតាមដានរាល់សកម្មភាពសាងសង់របងនោះគឺជាសមរភូមិផ្លូវចិត្តដ៏តានតឹងបំផុតរបងបេតុងនីមួយៗដែលដុះឡើងមិនមែនគ្រាន់តែជាថ្មឬក៏ស៊ីម៉ងតនោះទេប៉ុន្តែវាគឺជាការសាកល្បងទៅលើភាពអត់ធ្មត់របស់កម្ពុជាយើងសំណួរដ៏ធំមួយដែលមហាជនកំពុងចោទសួរនោះគឺតើហេតុអ្វីបានជាភាគីថៃប្រញាប់ប្រញាល់សង់របងនេះខ្លាំងម្ល៉េះបើតាមការវិភាគអ្នកជំនាញព្រំដែនការសាងសង់របងនេះគឺជាយុទ្ធសាស្ត្របង្កើតការពិតលើផ្ទៃដីដើម្បីបង្ខំឲ្យកម្ពុជាទទួលយកខ្សែបន្ទាត់ព្រំដែនថ្មីមួយដែលពួកគេគូសវាស់ដោយខ្លួនឯងប៉ុន្តែកម្ពុជាបានរក្សាជំហរមិនរុញរាឡើយបើទោះបីជារបងនេះសង់ខ្ពស់ដល់មេឃក៏ដោយឬក៏រឹងមាំយ៉ាងណាក៏ដោយក៏វាមិនមានតម្លៃសម្រាប់ផ្លូវច្បាប់អន្តរជាតិឡើយប្រសិនបើគ្មានការចុះហត្ថលេខាឯកភាពពីគណៈកម្មាធិការព្រំដែននៃប្រទេសទាំងពីរបាទបងប្អូនមកដល់ពេលនេះបងប្អូនប្រជាពលរដ្ឋក្នុងស្រុកភ្នំព្រឹកនិងសំពៅលូនកំពុងសម្លឹងទៅមើលដីចំការដែលខ្លួនធ្លាប់ធ្វើក៏ដូចជាការប្រមូលផលពី
ដីចម្ការរបស់ខ្លួនឥឡូវនេះត្រូវបានខណ្ឌដាច់ដោយរបងបេតុងពួកគេនៅតែចងចាំមិនភ្លេចនោះទេទាក់ទងនឹងស្នូលក្របកំភ្លើងកាលពីខែធ្នូឆ្នាំ2025ដែលបានបណ្ដាច់យកភូមិករនិងទីតាំងយុទ្ធសាស្ត្រមួយចំនួនការសាងសង់របងនៅពេលនេះហាក់បីដូចជាយកអំបិលមកបាច់នៅមុខរបួសចាស់ដែលមិនទាន់ជាសះស្បើយបើទោះបីជាស្ថានភាពហាក់ដូចជាមានភាពតានតឹងប៉ុន្តែកម្ពុជានៅតែប្រកាន់ខ្ជាប់នៅដំណោះស្រាយដោយសន្តិវិធីការទាមទារឲ្យមានការចរចានិងការគោរពតាមកិច្ចព្រមព្រៀងកន្លងមកនិងការដោះស្រាយតាមផ្លូវច្បាប់គឺជាអាវុធដ៏មានឥទ្ធិពលបំផុតដែលរាជរដ្ឋាភិបាលកម្ពុជាកំពុងប្រើប្រាស់ដើម្បីការពារនៅទឹកដីដូនតារបស់យើងបាទយើងទាំងអស់គ្នានឹងនៅតែបន្តតាមដានមើលថាតើភាគីថៃនឹងហ៊ានឈានជើងចូលតុចរចាដោយតម្លាភាពឬក៏បន្តសកម្មភាពឯកតោភាគីនេះរហូតដល់ទីបញ្ចប់បាទបងប្អូនជាតិនិងទឹកដីគឺជាបេះដូងរបស់ខ្មែរគ្រប់រូបវីដេអូនេះក៏ឈានដល់ទីបញ្ចប់ដែរសូមអរគុណពុកម៉ែបងប្អូនសម្រាប់ការតាមដានពីដើមដល់ចប់រាល់ពាក្យពេចន៍កំហុសខុសឆ្គងសូមពុកម៉ែបងប្អូនអធិស្ឋាននិងអភ័យទោសផងជួបគ្នានៅវីដេអូក្រោយៗបន្តទៀតសូមអរគុណ